មកឥឡូវបោះឆ្នោតពីណាចង់ឲ្យដាំដើមម្សៅនៅលើដៃខ្ញុំចង់ដាំខ្ញុំចង់ដាំខ្ញុំអត់ដាំទេបងអើយវាអត់ត្រូវអាស័យព្រៃវាមុតជើងវាប៉ះពាល់មិនឥឡូវអ្នកដែលមិនដាំមិនចង់ដាំបាទលើដៃដល់ខ្ញុំមិនឲ្យដាំខ្ញុំថាមិនឲ្យដាំដែរហ្នឹងនេះ3នាក់ខ្ញុំថាអត់ដាំអត់ដាំណាអត់ដាំ1 2 3 3ស្មើខ្ញុំ1 3ក្មួយខ្ញុំ3ស្មើហ្នឹង3ស្មើមើលមើលមើលមិនដាំដែរហើយក៏វាលើកតោងអាស័យដើម្បីកុំឲ្យដួលតើតោងទៅវាលើកដៃតាអត់ទេពូមែនវាអត់តំណងទេពូខ្ញុំអត់គ្រប់ត្រូលទេពូអត់ចង់ឲ្យដាំទេពូទឹកត្រូវអត់ត្រូវយកអាស័យស្រុកអាស័យព្រៃហ្នឹងមកដាំទេទឹកមុខស្រពោនប្រឹងលើកដៃដើមរស័យព្រៃឥតមេត្តាមកមិនឲ្យដាំយកទៅទីណាឲ្យអនិច្ចាដាក់ច្បាប់មួយឆ្នាំហើយជប់លើតែអញតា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 យកយកឲ្យរើបាញ់ខ្ញុំអញប្រាប់ឲ្យម៉ាត់មិនដែរឯងជួយដល់តែអញហើយចេញពីផ្ទះអញហើយស៊ីបាយតែអញឲ្យដេកតែអញចូលទៅដល់ក្នុងផ្ទះឃើញកៅអៅឯងនៅតែមួយហើយស្លាប់អាវនេះកៅអៅឯងណាឯងដោះទេមិនដោះចេញបើថាមួយម៉ាត់នឹងខុសក៏ខុសទៅខុសតំណយកទៅទុកទុកបានយកទុកលើក្រែរបស់ឯងដេកសំខាន់ដល់អាវមួយនឹងចេញសិនគាត់រឿងប៉ុណ្ណឹងសោះអូណាក្រាន់វានិយាយត្រូវមិនត្រូវដាំអាហ្នឹងទេណាខ្ញុំចង់ដេញប្រហែលឆ្នាំខ្ញុំហៅមកវិញក៏បានបាយខ្ញុំសាំសោះអញអុចពូចេញពីផ្ទះអញបាច់ចាំមកហៅឯងនិយាយបាញ់ចិត្តដាច់មែនពូអញចេញព្រោះមិនមែនលើកទី1ឯង2 3ដងឯងជាមួយគេហើយតែប៉ុណ្ណេះបាត់មុខឯងហើយអញប្រែប៉ុណ្ណេះបាញ់អរគុណណាបាទបាទបាទចាញ់ចាញ់ចាញ់តើតើហ្នឹងឥឡូវអត់មានដាំមានអីចាញ់ឯងទៅអត់មានខំទៅឯងចង់ទៅប៉ុស្ណាប៉ុស្មកតែយកកៅអៅចេញឯងតើតើមកអាក្រាន់ឯងមកអើទីតាញ់អញខ្វះតែឯងតែម្នាក់ទៀតទេណាអញត្រូវឈ្នះបើឯងថាដាំតើតើអាចនិយាយច្រើនទេប្រឯងជារឿងប៉ុណ្ណឹងសោះពូបងអត់មានរឿងប៉ុណ្ណឹងឯងចេះឯងណាបើឯងទ្រាំធ្វើល្អគ្រូអញស្អីថាថាមកទៅទៀតបានឡើយអាដាមប៉ុន្តែនេះកណ្ដាលឯងមិនឡើងតម្រងអញថាឡើងតំណែងឯងដាក់ឈ្មោះឲ្យឯងទៅឯងតាឥឡូវបែងមើលឲ្យខ្ញុំទៅគាំទ្របែងដាំអាម៉េចឥឡូវបាញ់និយាយច្រើនឯងបាញ់និយាយអូកាឡាទៅឯងចិត្តទៅនេះទៅយកកៅអៅឯងចេញចេញចាញ់ខ្ញុំនៅទៅហើយទៅលុយខ្លះមកអីលុយឲ្យឯងសជំងឺចិត្តអញចិត្តបាំងណៃអញទៅពេលឯងពីងកាលអូយមិញក្មួយខំមកនៅក្របខែខំមកនៅមិននៅឯងស៊ីបាយចាយអញតគិតផងខំស៊ីបាយខ្លះទេពូបាញ់និយាយច្រើនចេញផុតពីមុខទៅទៅទៅគាត់សុំលុយខ្លះជីឲ្យមានលុយទេមានទេឲ្យមានលុយទេហើយតែសុំអាផ្ទះដែលឯងលើកដៃនឹងទៅសុំទៅកម្លាំងចិត្តឯងទៅសុំផ្ទះហ្នឹងអញទុកលុយប្រកាត់ពុយអស័យព្រៃដាំមកឯងខ្លាំងឯងទៅនៅទៅទៅបាច់ទៅអញទឹកព្រៃទឹកសម្បោអីកុំសត់អីកុំសត់មែនអាមីពីយកព្លាអើយដេញឯងចេញពីផ្ទះលុយតែ100មិនឲ្យឯងហើយស្រុកកណើតទៅចងាយណាស់ណីហើយម្រងឲ្យគ្នាធ្វើអីទៅឥឡូវហ្នឹងមេងពូខ្ញុំលីហើយនៅនឹងកុំររឿងគេទៀតព្រោះអត់មានពីណានៅជួយទប់ពូមិញទៀតទេបើបានខ្ញុំនៅទៅជួយបដៅណែនាំអីទៅវាបានខ្លះអីខ្លះលើអត់ពីខ្ញុំហើយកុំទៅររឿងគេទៅណាទេលោកអើយលោកលុយក៏អត់អីក៏អត់ស្រុកឆ្ងាយបានអីជីទៅមានដើមអត់តែនិយាយខុសមួយម៉ាត់ខានបាននៅពេញគិតចុះគិតឡើងភ្លេចនឹកឃើញថាអានោះផ្លូវតលអីអាក្រាន់បាទតាតែមកពីណាមកខ្ញុំថាដើរទៅស្រុកនោះតែគិតច្រើនពេកភ្លេចនឹកឃើញថាបរិយយើងតលផ្លូវចេញតាមនេះទៅស្រុកស្អីមិញពូខ្ញុំដាញ់ខ្ញុំចេញពីផ្ទះហើយអឺអូយមានលុយមានកាយដែរអត់ផងតែមើលគាត់អត់ឲ្យលុយផងគាត់ថាថ្ងៃមុននឹងវាចេះពេកដោយសាររឿងដើមអាស័យហ្នឹងថ្ងៃអត់លុយស្រុកមិនកើតហ៎ដើរទៅតាធ្វើម៉េចបើយើងអត់កន្លែងនៅផងអាគ្រឿនគ្រឿនអាចេញមកនេះលើចេះតាខ្ញុំទៅតាហេកុំអាកុំអា ពូវិ ផ្ទះវាឆ្ងាយខ្ញុំដើរប្រហែលជា2 3ថ្ងៃដល់ហើយ ហើយទៅអត់លុយមិនកើតអាគ្រឿនដឹងហើយហើយនឹងធ្វើស្អីគេនេះមើលទឹកចូលច្រមុះមនុស្សពេញអីទៀតហើយមកនេះមកអាមកអាក្រាន់ស្រុកហេអូនខ្ញុំថាទៅស្រុកហ្នឹងតែតាគាត់ខាត់មិនតន់ឲ្យទៅទៅលេងស្រុកហ៎អត់ទៅលេងខ្ញុំទៅនៅពូមីខ្ញុំដេញខ្ញុំចាញ់ហ្នឹងអូអាថ្ងៃមុនដេញហ៎បាទទៅថារឿងតាមអាស័យហ្នឹងតាមអាស័យហ្នឹងហើយគ្មានលុយមករៀលមកកានេះចុះអូនឯងចឹងដែរអូនឯងហើយទៅស្រុកទៅធ្វើស្អីទៅស្រុកធ្វើអីវិញថាទៅអាណិតដែរកុំត្រូវទឹកភ្នែកតែអញតែប្អូនណាហើយគេអត់ឲ្យលុយហ៎អត់ឲ្យលុយទេអូអានេះយំឲ្យលុយអីចិត្តចិត្តដេញគ្នាចេញពីប្រទេសអត់ឲ្យលុយហើយអូនឯងដើរទៅផ្ទះថាបាទអញយំអើយតែផ្ទះទៅធ្វើស្អីសួរអីចេះហេដល់ផ្ទះធ្វើអីក៏ការងារមិនខ្វះទេនៅផ្ទះនោះបើអត់នៅពេញហ្នឹងទៅពេញមានអីធ្វើពូចុះឥឡូវអូនឯងបើអត់លុយទៅផ្ទះហើយបើថាទៅផ្ទះឆ្ងាយពិបាកវេទនាអញអូនឯងនេះអញ្ចឹងមិននៅផ្ទះពូហើយនៅហ្នឹងហើយនៅផ្ទះអញទៅអត់អីពូមកផ្លែពិបាកពិបាកស្អីពូអត់ពិបាកទេអូនឥឡូវពូនិយាយច្បាស់ណាបើខ្លួនឯងឥឡូវពូមិនបខំទេសម្រាប់ចិត្តថាបើពេញចិត្តថានៅជាមួយពូនៅទៅការងារពូនៅនេះក៏ច្រើនដែរច្រើនអញដល់ឲ្យធ្វើតែឯងចង់បើអត់មានការងារសោះអូនឯងនៅតែជាមួយឪបងនេះជួយការងារហ្គេមទៅក៏បានដែរហ្គេមដើរតែជូនគាត់ទៅហូបកាហ្វេដប់គាត់ទៅហូបកាទៀវនៅមួយថែអាសាគាត់ក៏បានដែរហើយរឿងដោះស្រាយផ្ទះគាត់ចាំពូដោះស្រាយឲ្យអត់អីទេបើគាត់ដេញអូនឯងឲ្យមានថាគាត់ឈប់ត្រូវការគ្នាហើយចឹងថាយើងអាចយកគ្នាឯងមកនៅមួយពូបានអត់ហ៊ាននៅទេពូគាត់អាចពិបាកពូអូអត់ពិបាកទេបើអញថាអត់ពិបាកអត់ហើយបងខឹងផងខ្ញុំនៅទៀតអីខឹងតែផ្ទះគេដែរផ្ទះអញមិនខឹងឯណាពូថាអត់ដូចអត់អីទេលុយកាក់អញបាច់ភ័យលុយកាក់ទៅកំភៃនៅអញមានបានទៅបើខិតបើខំអូនឯងមកនៅតែបងទេសំខាន់គាត់ដេញអូនឯងចេញហើយមិនថាគាត់ដេញហើយបើថាក្មួយគាត់ខ្ញុំអាចើក្មួយបើគាត់ដឹងក្មួយគាត់មិនដេញអូនឯងទេឥឡូវបងអត់ហ៊ានបខំទេបើអូនឯងចង់នៅតែបងក៏នៅទៅហើយបើមិននៅចង់ទៅស្រុកទេក៏អញនៅដែរចង់ទៅណាផ្ទះយើងឥឡូវចេះក៏អញឲ្យនៅដែរចេះឥឡូវបងឲ្យលុយបើថាចង់ទៅស្រុកទៅស្រុកបើមិនចង់ទៅទេហើយមិនបាច់ឲ្យលុយវាទេតែចឹងវាទៅស្រុកបាត់ហើយនៅនឹងហើយពីអ្នកអញអញ្ចឹងលុយកាក់មិនបាច់ភ័យទេនៅលើអញទេលើណាលុយនៅលើណាលុយនៅលើកូនអញណាតើតើមកមកមកខែប្រាំថ្ងៃមិនបាច់និយាយទេបងសម្រេចចិត្តថាទទួលអូនឯងមកនៅតែបងតែបងមកចិត្តបងទទួលខុសត្រូវទៅបើគាត់និយាយយ៉ាងណាបងអាកាត់មួយគាត់ទៅមកនៅបើអញមិនអាទុកអញអ្នកអាយំមិនដែរអាណាមនុស្សនៅមួយអាយំស្រែករែកជួលអីដល់ពេលដេញគ្នាអត់ឲ្យលុយគ្នាមករៀលទៅធ្វើធ្វើទៅផ្ទះឲ្យមកឲ្យដើរអញ្ចឹងបានថាមនុស្សប្រុសឲ្យទៅគាត់យំឯងគឺអាហ្នឹងទេមកទៅទៅនៅទៅបងសិនទៅទឹកដើរមកចម្ងាយណាចម្ងាយណីមិនទៅត្រឡប់ដល់ទួលទៀតអស់ញាតហើយទៅពូហូបបាយអីអានោះវាអត់ទាន់បាយទេណាមកមកមកបាយអញអើយងាប់អស់ហើយណាប់បាទបងឯងតែអង្គុយខុសកន្លែងផឹកអត់ឆ្ងាញ់ខ្ញុំមិនមុនហ្នឹងបងឯងមកអង្គុយហ្នឹងដឹងយ៉ាងម៉េចដូចទៅដូចរឿងហេលហាលហេលហាលមិនបងនេះវិញអញ្ចឹងអើយថាដូចដូចចាស់គេហៅថានៅផ្ទះណាស្រុកណាអត់ចង់ចេញទៅឆ្ងាយហ៎នៅផ្ដាយស្ដាយគេអកទ្រព្យសម្បត្តិដូចតាបងមួយតាបងគេឲ្យមកនៅទីក្រុងអត់ចេះនៅទេក៏អត់ទម្លាប់អត់ទម្លាប់គាត់ស្ដាយគេអកគាត់ដើមថ្នោតពីដើមមកហើយឡើងបែកញើសកូនឲ្យមកនៅពេញអត់នៅនិយាយជាពូបងណានិយាយថ្ងៃមុនហ្នឹងខ្ញុំអាណិតក្រាននោះលេងទៅដេញក្រានហ្នឹងចេញពីផ្ទះបាត់ហើយអាហ្នឹងថាបងមិនហ៊ាននិយាយទេរឿងក្រុមគ្រួសារគេក៏តែវាហួសហេតុលោកចៅកាត់មើលទៅវាមិនសមវាធ្វើអីក៏ខុសធ្វើអីខុសវាគេហៅថាអំពើអយុត្តិធម៌គ្នាមិនថាហើយឲ្យឯងធ្វើខុសឲ្យថាធ្វើត្រូវមិនតាខ្ញុំមកខែមិនចង់និយាយលឺគ្នាយើងនេះមួយខែ1500ដុល្លារក៏ខ្ញុំមិននៅដែរផ្ទះហ្នឹងនិយាយទៅថាចេះថាក្រានហ្នឹង កាន់ជើងផ្ទះលេខ1ហ្នឹងហើយដល់ពេលដែលគាត់ដេញចេញពីផ្ទះទៅហ្នឹងដេញចេញពីផ្ទះទៅហើយគ្រួសារបងផ្ទះលេខ1ហ្នឹងគាត់ឲ្យមកនៅសិនហ្នឹងហើយតែមិនដឹងថានៅដឹងមិនទេហ្នឹងតែជួបហ្នឹងដឹងពងប៉ាំងអាណិតវាថាក្រាន់បាទក្មេងវាត្រង់បាទក្មេងត្រង់ហើយបកបាននៅផ្ទះគ្រួសារលេខ1គឺថាអាក្រាន់ដូចគេហៅមិនទោសដូចកើតម្ដងទៀតវាមិនចុះនរកតាមគ្នាតែខ្លាចតែមីងគាត់ដឹងរឿងទៀតអើយបាទអាហ្នឹងគេហៅថាដែលទុកជាប់អូនពីព្រោះថាមនុស្សចាំតែចាប់កំហុសចង់និយាយចឹងបាទពូបាទចាំតែចាប់កំហុសធ្វើអីក៏មិនដែរត្រូវចិត្តដែរអើយបាទវាអញ្ចឹងអាណិតគ្នាដែរគ្នាមកពីខេត្តពឹងមីងពឹងពូដែលនៅភ្នំពេញជួយគុតគង់ដើម្បីបានរៀនសូត្រអញ្ចឹងតែទីបំផុតអត់ទេអានោះវាជួបបញ្ហារហូត ហេក្មួយអើយការងារស្រីៗអត់ទេអត់ទេខ្ញុំធ្វើខ្ញុំធ្វើទេចាំមីងធ្វើវិញការងារកូនមីងឲ្យមីងធ្វើរាល់ថ្ងៃហ្នឹងអត់ទេមីងខ្ញុំធ្វើអីទេការងារហ្នឹងខ្ញុំនៅនោះខ្ញុំធ្វើរាល់ថ្ងៃហ្នឹងតែនេះការងារស្រីទេអត់ទេមីងឯងការងារប្រុសធ្វើចឹងមិនសមមីងឯងទៅសម្រាប់ទៅខ្ញុំនៅនឹងស៊ីបាយទេមីងអីទេមីងបើមិនធ្វើការខ្លះខ្ញុំវានៅវាអត់សុខហើយមីងអត់អីទេមីងមីងសម្រាប់ចុះអត់អីទេប៉ុន្តែគេនៅផ្សេងមកផ្ទះមីងផ្សេងមីងបាទអត់អីទេអានេះតែឯងប្រុសធ្វើអញ្ចឹងវាមិនសមអត់ទេមីងអានេះទឹកចិត្តរបស់ក្មួយទេមីងណាធ្វើអីទេមីងធ្វើការងារក្នុងហើយហើយមីងសម្រាប់ទៅអត់អីទេខ្ញុំមីងឲ្យនៅនឹងឲ្យបាយខ្ញុំអរគុណចងប់ហើយឥឡូវបានជួយធ្វើការងារខ្លះទៅវាទៅខ្លាចញាតិចិត្តខាងមើលមកវាមិនសមក្មួយមិនសមមិនសំខាន់ខ្ញុំពេញចិត្តថាខ្ញុំចង់ធ្វើខ្ញុំធ្វើហើយណាមីងធ្វើអីទេមកអត់អីទេអត់អីទេឥឡូវមីងអង្គុយទៅមីងអង្គុយមើលទៅអង្គុយប្រាប់មកថាក្មួយឯងធ្វើណាមីងទៅខាងក្នុងបាទបាទតែមិនបាច់ទេវាមិនសមទេនេះខ្លាចអត់អីទេសំខាន់ខ្ញុំចង់ធ្វើបាទអត់អីណាបាទអូខ្ញុំបានមកនៅផ្ទះមីងមិនដឹងថាទឹកចិត្តមីងពូហើយតាអីចិត្តល្អវាអៀនអៀនខ្លួនអត់អីទេទៅមីងទៅមីងទៅសម្រាប់ទៅខ្ញុំនៅធ្វើអរគុណណាស់ណាបាទបាទ យោយយអាចាក់កណ្ដុំឆែបកុំកែបឆាអាចាអាយយក្មួយក្រាន់អូយហ្វឺហ្វិចលុយម៉ាស៊ីបាយផ្ទះនេះស៊ីប្រាក់ខែផ្ទះនេះដេកផ្ទះនេះនៅផ្ទះនេះជក់អាចផ្ទះនេះទៅធ្វើការឲ្យផ្ទះនោះអាកពើវែកបងហើយឈួតនេះអីហាហើយបែកថ្នាំមែនហើយទៅឆ្លក់វែកជាមួយកូនផ្ទះហ្នឹងដល់ថ្នាក់មិនគេឲ្យស៊ីឲ្យចុកមែនហាបានហើយទៅជូតសម្អាតតាំងពីមុខផ្ទះឡើងអញ្ចឹងតើបានមួយថ្ងៃចានកពេញផ្ទះប្រកូនស្ទះពេញផ្ទះខៅអញក៏មិនបោកអាឡៃតែមកមកមកប្រណបត្តិនៅផ្ទះនេះសោះយោហាហាហើយឈួតមែនហាបានហើយមកធ្វើការផ្ទះគេណាហាធ្វើការហ្នឹងបើមីងដេញខ្ញុំចេញពីផ្ទះហើយអញដេញចេញក៏ដោយអញដេញចេញក៏ដោយហើយមិនទៅណាទៅណីបាត់ទៅហើយមកនៅនឹងចុងចុងច្រមុះអញហ្នឹងអញឯងឯងអូនកណ្ដាលតូចដែរឯងវាធ្វើបាបទ្រូងវាធ្វើបាបបេះដូងវាខ្វេះទ្រូងរុងថ្លើមអូនឯង អីគេ ឯងមើលឯងមើល ហេល្បែអាកាបែ ឯងមើលទៅស្លាប់ហើយ ហេមកខាងយ៉ែហ្នឹង វាចាក់ទ្រូងរុងប្រមាត់អូនហើយ ឯខាងយ៉ែមកធ្វើការតែគេហ្នឹង ធ្វើការហ្នឹងបែងដល់ខ្ញុំចេញពីផ្ទះហើយ អញឲ្យទៅផ្ទះតែអញមិនឲ្យនៅហ្នឹង ផ្ទះមានឲ្យលុយខ្ញុំណាខ្ញុំមានលុយណាទៅស្រុក ហើយធ្វើធ្វើស្វ័យរៀងទៅឯងទៅមិនដល់ហា តំណាងឲ្យបានតាគាត់ឃើញខ្ញុំគាត់ហៅខ្ញុំមកនៅឲ្យគាត់ ឯងចងងមកបើអញមកឲ្យលុយឲ្យជលុយអញហែមចេះលុយអីខ្លះទៅអីហ៎ ហើយឯងមកនៅផ្ទះគេចឹងមិនដែរស៊ីស្រួលអីស្រួលមែន គេចិត្តល្អជាងមិញឆ្ងាយណា ឯងស្រឡាញ់កូនកូនចាស់ណាស់ប្រាប់ឯង វាសម្រាប់ខ្ញុំទាំងឈាមត្រជា ហើយស្រឡាញ់កូនទៅនឹងមែនហើយកូនទៅនឹងមែន គេឲ្យស៊ីឲ្យចុកមែនហាកូននឹងឲ្យស៊ីឲ្យចុកមែន ខ្ញុំមិនស្រឡាញ់ទេខ្ញុំធ្វើការនេះ ឯងបាត់ចោលឯងឯងឆ្លងវិញណាកូនហ្នឹងឯងមកហ្នឹង បែងកុំមកជន់ដីផ្ទះខ្ញុំ ដីផ្ទះខ្ញុំអីស្អីដីផ្ទះខ្ញុំ មើលវាចង់ អូឯងធ្វើសភាពទៀតរឿងអីគេ នេះទៀតហើយ ឃើញទេតែឯងមកចង់មកស៊ីវាដល់ថ្នាក់ឲ្យវាឈួតវង្វេងដល់ថ្នាក់ហ្នឹងហើយលោក អូយបាត់អីគេទេ ប្រើក្បិតប្រើថៅ យកចៅមកបញ្ចុកបស៊ីវាដល់ថ្នាក់ឲ្យវាឈួតវង្វេងដល់ថ្នាក់ ហ្នឹងបងមកកាន់ក្បិតកាជើងបងមកឲ្យឈរនោះបងទៅ ណែណែមកចូលអីពីអញហ្នឹងឲ្យក្បិតអី សម័យនេះហើយម៉ែកុំមកឲ្យធ្វើអីអាងកាប់អាងចាក់អាង និយាយអាងអញនិយាយមួយក្មួយអញឬអីវាមកធ្វើការងារទៅឯង អើយម៉ែចង់និយាយទៅឆោតឆោតទៅឆោតម៉ែឯងគូឯងកាងទេបង ឯងមិនថតអីអូទុកអី បាទថតទុកថតទុក ឯងមិនមកកាន់គាត់ចូល បាទអូនម្នេះម្នេះម្នេះ ចង់កាប់គេក្នុងខ្ញុំហ្នឹងឯងល្អមុខណាស់អាក្រាន់ បាទល្អមិនលើសួរល្អល្អមិន ហាឯងល្អ អីហេតុអីវាទៅធ្វើការទេឯង អា ឯងកាញ់ដេញវាចឹង ឯងបានឃើញអាអូនវាដើរស្ពីកបោមួយតាំងខ្លួនអត់តន់ជីបាយហើយអត់លុយទៅស្រុកហើយគាត់ដើរទៅដើរមកនេះអត់ដឹងទៅណា ហើយប៉ិនសំដែងឲ្យគេអាណិត វាមិនសំដែងទេគ្នានិយាយឡើងទឹកភ្នែកខ្ញុំឃើញខ្ញុំអាណិតខ្ញុំឲ្យនៅតែខ្ញុំទៅ អញទេអាណិតអញទេអញមិនដឹងទេអញ ឃើញទេសំបី ខ្ញុំមិនឃើញភ្នែក និយាយត្រូវគ្នាផង កូននិយាយត្រូវគ្នាផង ហើយលើមកចង់មិនទៀតឡើយនេះ ចង់មិនចង់សម្លាអាហ្នឹងចោលមួយដាក់ក្បិតចុះសិនទៅ ចេះអាហ្នឹងវាធ្លាប់ថតកុន ប៉ិនធ្វើធ្វើរកគេអាណិតណា អើបើធ្លាប់ហើយវាឲ្យនៅជាមួយខ្ញុំ ឯងមិនខ្ញុំអត់ស្រាប់ឯងទេខ្ញុំឯង វាឃើញកូនឯង មែនទេ អានេះអានេះឃើញកូនឯង ខ្ញុំអត់មានប្រកាន់វណ្ណៈអត់មានសំខាន់ខ្ញុំចូលចិត្តអាអូនដោយសារគាត់ស្មោះត្រង់ អាយាយវាចូលចិត្ត គាត់ត្រង់ ហើយណាអញអត់មានទេឥឡូវអញសួរអញសួរឯងតែមួយម៉ាត់ទេរវាងគេនិងពូមីងឯងនេះហើយយកអាណា យកអាណា ខ្ញុំប្រកាសជាយកពូមីងហើយ អញ្ចឹងតែយកប្រវត្តិមក ពូមីងជាពូមីងខ្ញុំតែបើពូមីងដេញខ្ញុំចាញ់ហើយ ខ្ញុំដេញឯងចាញ់ហើយទៅនៅណានៅកុំឲ្យទៅនៅទៀតហ្នឹង ឯងគួរណាអៀនមាត់អៀនខ្លួនអៀនសំដីណាបងដេញគ្នាចេញពីផ្ទះហើយឃើញគ្នានៅហ្នឹងមកយកគ្នាវិញចេះស្អីគ្នាទៀត គេដេញជាកំហឹងតា គេដេញបឆោត ខ្ញុំតាមមើលរហូតខ្ញុំដេញវាទៅទៅខ្ញុំមើលកញ្ចក់ទឹកបច្ចុប្បន្នឯងដល់ណានៅកន្លែងណាវាឃើញទៅទៅខ្ញុំហៅវាវិញហ្នឹងហើយ ញៀនបាទដើម្បីឲ្យដឹងអញ្ចឹងកុំឲ្យលេងផង អញសួរតាម៉ាត់ថាឯងនៅជាមួយគេនៅមួយអញ ឥឡូវខ្ញុំទៅនៅផ្ទះមីងវិញតែមីងឈប់ធ្វើបាបចិត្តខ្ញុំ អូយធ្វើបាបចិត្ត ជេរឈប់ដេញវាទៅនេះហើយតែឯងនៅតែអត់ដឹងបាត់ហ្នឹងមែនឯងនៅអត់យល់បាត់ហ្នឹង លីលី គេជេរទៅហៅមកគេជេរទៅហៅមក ខ្ញុំនិយាយតែចេះនិយាយថាឯងឯងហាមាត់ថាអញធ្វើបាបចិត្តកើតហើយនៅផ្ទះអញរងថ្ងៃឯងធ្វើអីខ្លះសួរឯងគាត់ព្រលឹមឡើងលឺបង្គន់បោះចានបោះលាងចានលាងឆ្នាំងបបោះផ្ទះបោះសបាយដើមបាអញស៊ីបញ្ចុកបាយពុនអញជូតអីអញលាងក្រែងូតទឹកដោះបង្គន់បង្គន់ហ្នឹងសួរឯង អូនតែមិនឥឡូវខ្ញុំអូនឯងមិនរច់ចិត្តខ្លួនឯងថាអូនឯងនៅណា តែយកទៅខ្លួនឯងលាច្រើន ចេះពូតាឥឡូវខ្ញុំទៅនៅផ្ទះគាត់វិញហើយ អរគុណជពីគេក៏មិនចង់មានរឿង នេះហើយនេះអាសាមូលីងតាផងណា ឲ្យតាឯងមកវិញណា គ្នាសបើមណានឹកគ្នាងាប់ហើយ ឲ្យតាឯងមកវិញអញឲ្យឯងស៊ីបកងរាល់ថ្ងៃ ខ្ញុំអរគុណណាពូមីងខ្ញុំ អូនអរគុណណា ក្មួយទុកហូប អីអី តាមផ្លូវហូបតាមផ្លូវ ងាប់ហើយទៅហូបតាមផ្លូវធ្វើដូចឆ្ងាយណាស់ អូនេះទៅមែន ធ្វើដូចឆ្ងាយណាស់ ឲ្យលុយក្មួយ ហើយមើលឌឺយើងឌឺយើងជួ ចាយចាយចុះ ចាយ ណា ធ្វើដូចឆ្ងាយណាស់ អូយខ្ញុំសន្និចិត្តបន់មិនបាន មើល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 លុយអីមើលមើល ពូគាត់ឲ្យ លេង អត់ទេអញមើលលុយអញស្អីគេ មុនបាត់ក្មួយឡើយ មើលអញអញមើលអញមើលទៅឡាប់ឡាឡាឡាមើល បើកុំស៊ីដាច់ អញមិនស៊ីទេបងថ្លៃភ្លើងហើយដេកនឹងដែរប្រើដង្ហល់ទេអញ អូយថោកដែរ វែងកុំគៀបកេងកម្លាំងពលកម្មមនុស្សដូចគ្នាបងប្រយ័ត្នគេដឹងគេប្តឹងមកឯងយកទុក នៅផ្ទះជាមួយគ្នាចេញទឹកភ្លើងបាន អត់ទេចង្កើមកឯងប្រើពាក្យសម្ដីជ្រុលជ្រោះនិយាយមើងងាយប្រមាថមើងងាយគេឲ្យគំរាមគ្នាឡើយមកឯងដេញគ្នាយកទៅវិញថ្ងៃណាមកឯងសប្បាយចិត្តមកឯងឲ្យវាទៅនៅដល់ពេលថ្ងៃណាមកឯងផ្សេងមកឯងដេញគេចេញទៀត គេមានបានដេញមែនតើនៅ រឿងគ្រូសា បានដេញមែនតើ គ្រូសាអញអាចចេះវិញមកលើកាប់គ្នាមួយស្មើអីមក បាទថាជ្រៀងបាត់តម្រៃសញ កាប់គ្នាមួយមកមួយមកនេះឯងដឹងថាអញរីខតទុកដែរបើអញយកទៅដឹងឯងជាប់គុក ខ្ញុំមិនបានប៉ាប់ឯងខ្ញុំបបួលពួកឯងបបួលហើយបើពួកឯងកាប់កាប់អត់ទៅ គេនិយាយលេងនិយាយមែនទេចាគេនិយាយលេងសាក់សោះ និយាយអើយបងឯងបង ហើយមកចូលផ្ទះកូន មនុស្សអត់បានរៀនសូត្រមនុស្សអត់បានរៀនសូត្រ